បងប្អូនសបកកង់មួយនេះទទួលបានការសរសើរពីអ្នកផលិតមាតិកាច្រើនខ្លាំងមែនទែនជាពិសេសសបកកង់មួយនេះក៏អាចប្រើជាមួយនឹងឡានអគ្គិសនីបានផងដែរអញ្ចឹងបងប្អូនប្រាកដជាសួរខ្ញុំថាចុះសបកកង់ធម្មតាប្រើមួយឡានអគ្គិសនីអត់បានមែនអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបកស្រាយលម្អិតចង់ដឹងថាតើ Michelin Primacy 5មានអីពិសេសខ្លះតោះទៅមើលលម្អិតមួយខ្ញុំទាំងអស់គ្នា អញ្ចឹងនេះគឺជាការសម្ពោធ Michelin Primacy 5មកទឹកដីប្រជាណាចក្រកម្ពុជារបស់យើងហើយមែនទែនទៅ Michelin 5នេះគឺជាការ update ថ្មីទៅលើ Michelin 4 Michelin 4 Plus Michelin ST ជាដើមណាដែល Michelin Primacy 5នេះគឺគេផ្ដោតសំខាន់ទៅលើការប្រើប្រាស់បានន័យថាថ្មីមិននៅពេលដែលសឹករិចរិលគុណភាពគឺនៅតែដដែលអញ្ចឹងទៅលើចំណុចហ្នឹងពីខាង Michelin គឺគាត់បានធ្វើកំណែទម្រង់ក៏ដូចជា update ទៅលើចំណុចមួយចំនួនទីមួយហ្នឹងគឺការចាប់ហ្វ្រាំងទៅលើផ្លូវសើមបានន័យថាល្អជាងមុនរហូតដល់8%ហើយនៅពេលដែលសឹករិចរិលគឺល្អជាងមុនរហូតដល់13%ហើយបន្ថែមពីហ្នឹងយើងក៏អាចបើកបរបានច្រើនគីឡូម៉ែត្រជាងមុនរហូតដល់24%ផងដែរហើយដើម្បីធ្វើរឿងទាំងអស់ហ្នឹងបាន Michelin គឺគាត់បានដាក់ជាមួយនឹងបច្ចេកវិទ្យាមួយចំនួនដែលនៅក្នុងនោះមានដូចជា Silent Rip ជំនាន់ទី3អញ្ចឹងជាទូទៅពីខាង Michelin គេតែងតែសរសើរទៅលើភាពស្ងាត់ក៏ដូចជាភាពរលាក់របស់វាគឺធ្វើបានល្អមែនទែនអញ្ចឹងហើយបានជា Michelin គាត់ដាក់បច្ចេកវិទ្យា Silent Rip ជំនាន់ទី3នេះទៅធ្វើឲ្យសំឡេងរបស់សបកកង់ឡានហ្នឹងគឺមានត្រឹមតែ50.6 decibel ប៉ុណ្ណោះខណៈដែលម៉ាកល្បីៗផ្សេងៗគឺ50.8ហើយបើគិតទៅលើភាពរលាក់ភាពផាសុកភាពរបស់វាវិញណាគឺ15.6មីលីម៉ែត្រនៅក្នុងមួយវិនាទីនេះសម្រាប់ Michelin Primacy 5បន្ថែមពីនឹងដើម្បីឲ្យអាយុកាលសបកកង់កាន់តែប្រើប្រាស់បានយូរ Michelin ក៏បានបំពាក់មកជាមួយនឹងមុខងារ Max Tech បន្ថែមផងដែរហើយមួយទៀតនឹងគឺពាក់ព័ន្ធជាមួយនឹងការបើកបរនៅលើផ្លូវសើមអញ្ចឹងសម្រាប់ Michelin Primacy 5គាត់ design មុខឬក៏គាត់ច្នៃមុខសបកកង់ហ្នឹងឲ្យមានជាមួយនឹងផ្ទៃសម្អាតទឹកច្រើនបន្ថែមទៀតរហូតដល់10%អញ្ចឹងហើយដែលជាមូលហេតុធ្វើឲ្យសបកកង់ Michelin Primacy 5អាចរត់នៅលើផ្លូវសើមឬក៏ពេលភ្លៀងនឹងបានល្អអត់ល្អិលហើយការចាប់ហ្វ្រាំងក៏កាន់តែបានល្អផងដែរបន្ថែមពីនឹង Michelin Primacy 5ក៏ស័ក្តិសមជាមួយនឹងការប្រើប្រាស់ជាមួយរថយន្តអគ្គិសនីផងដែរអញ្ចឹងឆ្លើយទៅសំណួរពីដើមហេតុអីបានសបកកង់ឡានធម្មតាហើយសបកកង់ EV ខុសគ្នានិយាយសួរស្ដាប់ចេះជាទូទៅឡានអគ្គិសនីតែងតែមានទម្ងន់ធ្ងន់ជាងហើយកម្លាំងថកឬក៏កម្លាំងជន់ដែលប៉ាដំបូងហ្នឹងគឺវាលឿនខ្លាំងជាងកម្លាំងសេះក៏កាន់តែខ្លាំងផងដែរអញ្ចឹងវាត្រូវការសបកកង់មួយដែលអាចទ្រទម្ងន់បានធ្ងន់ហើយជាពិសេសមុខងាររបស់វាគឺ work បានល្អបានន័យថានៅពេលដែលជន់ហ្វ្រាំងគឺវាធ្វើការបានល្អជាងហើយនៅពេលដែលជន់ដែលប៉ាដំបូងហ្នឹងវាអត់ល្អវាអត់អីអញ្ចឹងណាឧទាហរណ៍ងាយយល់គឺដូចជាស្បែកជើងយ៉ាងចឹងបានន័យថាបើទោះបីជាបងប្អូនប៉កែដើរនៅលើផ្លូវល្អឬក៏ពេលភ្លៀងប៉ុណ្ណាក៏ប៉ុន្តែបើសិនជាស្បែកជើងរបស់បងប្អូនមានបាតដែលសឹករិចរិលអញ្ចឹងនៅពេលដែលយើងដើរទៅក៏ងាយល្អផងដែរអញ្ចឹងហើយបានជាគេមានបើជើងដើរផ្លូវធម្មតាឬក៏បើជើងឡើងភ្នំអីចឹងទៅដើម្បីវាជួយឲ្យយើងសម្រួលនៅក្នុងការប្រើប្រាស់ទៅតាមស្ថានភាពផ្លូវបកជាមួយនឹង Primacy 5មួយនេះក៏គេធ្វើឡើងសម្រាប់ជាមួយនឹងរថយន្តអគ្គិសនីផងដែរហើយបន្ថែមពីហ្នឹងមិនមែនក្រៅតែរថយន្តអគ្គិសនីទេសូម្បីតែរថយន្ត SUV ធម្មតាឬក៏រថយន្តដឹកអ្នកដំណើរអីហ្នឹងក៏អាចប្រើប្រាស់ជាមួយនឹង Primacy 5បានផងដែរហើយមកដល់ឥឡូវនេះ Primacy 5ក៏មានលក់នៅតាមទីផ្សារក៏ដូចជា depot ផ្សេងៗរបស់ Michelin ផងដែរអញ្ចឹងបើសិនជាបងប្អូនចង់រកមើលអាចទៅ check មើលបាន OK វីដេអូរបស់ខ្ញុំបកស្រាយមានប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាហើយបើសិនជាបងប្អូននៅតែមានសំណួរឬក៏ចម្ងល់អីក៏អាចទៅរាប់នៅក្នុង comment ខាងក្រោមបានដែរពួកយើងនឹងតាមដានរាល់ comment ទាំងអស់អរគុណសម្រាប់ការទស្សនាពីខ្ញុំវិទូហើយយើងនឹងជួបគ្នានៅវីដេអូក្រោយជម្រាបលា។